អនុថែរៀបរាប់ហើយគឺរូបទានសត្យទានគន្ធទានអីចឹងទៅទាននៅក្នុងព្រះអភិធម្មហើយកន្លែងសាលាខ្លះក៏បានបំពេញទានចឹងមែនបានជារូបអីគូគំនូអីចឹងទៅទៅដល់យើងកុយគុណមើលរូបព្រះតំណាលតំណងរបស់ព្រះអង្គប្រសូតព្រះអង្គបានត្រាស់ព្រះអង្គប្រោះពុទ្ធមេត្តាគូអញ្ចឹងឯងនៅសាលាហ្នឹងឯងខ្ញុំហ៎មានគូប្រមាណផ្ទាំងគូមួយផ្ទាំងហូគូច្រើនទៀតមួយផ្ទាំងឯនោះអញ្ចឹងបានជារូបដើម្បីឲ្យជាទៀនញោមបានកសាងទេតែញោមទៅដល់ហ្នឹងឃើញរូបព្រះតែទៅដល់ឃើញរូបព្រះញោមលើកដៃថ្វាយអង្គមវាបានបុណ្យសម្រាប់អ្នកកសាងរូបហ្នឹងនឹងបានរូបជាទៀនឃើញទេញោមដល់សំលេងជាទៀនពីដើមសាលាឆោទៀនគេមាននិមន្តប្រសង់មានអីថ្ងៃសិលថ្ងៃអីចឹងទៅមិនឲ្យខានមិនឲ្យដាច់ដល់ថ្ងៃសិលក៏គេនិមន្តអីចឹងទៅដល់លោកមកមកឲ្យសិលឯនៅនឹងឬក៏សំដែងធោប្រទៀនធោអីទៅបើវត្តនៅឆ្ងាយពីសាលាឆោទៀននឹងតែបើសាលាឆោទៀនចិត្តវត្តបាច់មកសាលាទៅចូលវត្តល្អជាងចឹងបានសំលេងជាទៀននៅក្នុងនឹងការសំដែងធោការពោលធោការរៀបរាប់ធោប្រព្រឹត្តទៅជាទៀនហើយដូចអនុថែបជាអញ្ចឹងទេសនាក៏ដែលជាទៀនផ្នែកខាងសំលេងទូលមានព្រានបដៅដែលហើយទៅសំបីតែបង្ហើបតែពាក្យមួយម៉ាត់អាអូនកុំធ្វើបាបធ្វើបុណ្យល្អជាងនេះក៏ឲ្យសំលេងជាទៀនដែរបង្ហាញផ្លូវប្រាប់ព្រះនិព្វានឲ្យទៅជាទៀនចំពោះបុគ្គលដែលកំពុងតែស្ដាប់យើងចឹងបានប្រយោជន៍ច្រើនណាស់ខ្ញុំហើយពីដើមទៀតប្រវត្តិព្រះវេស្សន្តរប្រវត្តិរបស់រឿងព្រះបរមពោធិសត្វសន្សំបារមីធ្វើសាលាទៀននឹង6សាលាមានបជាតិមួយនោះព្រះអង្គកើតជាពោធិសត្វស្វ័យរោបន់ធ្វើទៀន6សាលាតមកនោះអ្នកសុំក៏ប្រភេទណាក៏តមកសុំកន្លែងហ្នឹងដែរ6សាលានឹងជុំវិញទឹះភូមិគ្រឹះរបស់ព្រះបរមពោធិសត្វមកសាលាណាក៏ដាក់ទៀនមកសាលាណាក៏ដាក់ទៀនតែយើងឥឡូវលែងដាក់ទៀននៅសាលាហើយតែផ្ទះមិនចង់ដាក់ហងណាញោមណោះអញ្ចឹងរឿងអីទៅដាក់នៅសាលាអញ្ចឹងការធ្វើរបស់ព្រះបរមពោធិសត្វរហូតតំណតអញ្ចឹងមកមានកូនមានចៅអ្នកសុំនឹងមកសុំទៀតអ្នកសុំនឹងស្លាប់អស់ឪម៉ែទៅនៅកូននៅចៅនឹងនៅកើតមកនឹងទៅសុំកន្លែងនឹងទៀតព្រះបរមពោធិសត្វធ្វើអស់ពីអត្តភាពនឹងទៅកើតទេវលោកបានកូនមកកូនធ្វើតទៀតបានចៅមកចៅធ្វើតទៀតប៉ុន្តែក្នុងសាច់រឿងហ្នឹងមានតកូនមួយទៀតបានចៅបន្តទៀតមកលែងធ្វើទៀនវាយសាលាហ្នឹងចោលអស់តែតែមកពូចមិនអង្គុយល្អទាំងអស់ទេណាញោមញោមអើយឮអត់មិនពូចពហូសោតលែងកើតមកសិនអ្នកប្រាជ្ញអស់ទេពេលខ្លះឪអាចារ្យកូនអាចោក៏មានដែរណាញោមចឹងពពុទ្ធិស័តធ្វើទៀនសាលានឹងធ្វើទៀនទៀន6យ៉ាងពូចតំណមកធ្វើទៀនហើយអ្នកសុំចឹងនេះអត់មានតរអីទេចាំមកដល់ពេលសុំនឹងដល់ពេលសុំនឹង
អស់ពីឪមកកូនអស់ពីកូនមកចៅតគ្នាទៅសុំនៅហ្នឹងតបានតំណតពូជក្រោយមកវាយសាលាចោលអស់ទៅទៅឪហើយតាឆោតតំងមានទ្រព្យគិតຕົកចាយគិតធ្វើតាទៀនហើយអ្នកកំពុងត្រៀហ្នឹងអត់មានគិតចឹងទេអ្ហ៎ញោមអត់គិតចឹងទេអ្ហ៎ហ្នឹងវាយចោលសាលាអស់លែងធ្វើទៀនណាមបសុំលែងឲ្យទាំងអស់ចូលមកកំណាញ់ហ្មងលែងធ្វើទៀនប៉ិនខ្ជិលទេរឿងហ្នឹងវែងពេកសួរអនុខែទៀតចាំថ្ងៃក្រោយចាំទេរឿងហ្នឹងបាទចឹងអនុខែដ៏មានអាយុបានរៀបរាប់ក្នុងដំណើរតំណងបាញ់មិញស្លាប់បានហើយយល់ហើយកលែងធ្វើទៀន6យ៉ាងចឹងនៅក្នុងព្រះសាសនារបស់ព្រះដ៏មានវិភាកជាអង្គម្ចាស់ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីការធ្វើទៀនដល់ប្រណិតទៀនដល់ថ្លៃថ្លាទៀនដល់ដងឧត្តមទៀនដល់ពងពស់ដែលព្រះអរិយបុគ្គលក៏ដូចជាលោកអ្នកសពបរះតែងតែត្រាស់សរសើរនៅបុគ្គលដែលធ្វើទៀននោះតើការធ្វើទៀនដល់ប្រណិតដល់ល្អទាំងនោះមានប្រការៈយ៉ាងណាខ្លះដែរសូមរតនានិមន្តបជាតាមកាលគួរអនុមោទនីបន្តេធរៈបពិតព្រះមហាថេរដ៏ចម្រើនស្អីមិញទៀនដល់កំពូលទៀនដែលព្រះអរិយៈតែងសរសើរមានប្រមាណចូលចិត្តសួររឿងប្រមាណនឹងខ្លាំងធ្វើមើលតែខ្ញុំកណាហ្នឹងអ្នកវល់ស្រូវបាទសួរញាតញោមមើល9ថាំងកលាស់ប្រមាណតៅមិនកំសោឆ្លើយមក9ថាំងកលាស់ប្រមាណតៅនោះបើអាយ9ថាំងកលាស់ណាមិនក៏ទៅ2ដកតៅវិញ2តៅមកថាំងហើយ9ថាំងកលាស់មិន19តៅហេ9ថាំងកលាស់12តៅអោអ្នកកំពុងធីចាំតើឲ្យខ្មាស់គេមួយតើ9ថាំងកលាស់12តៅ2តៅវាមកថាំងហើយ9ថាំងកលាស់12តៅហ្នឹងហើយ19តៅច្រឡំ19តៅណាអាហ្នឹង9ថាំងកលាស់ណាត្រូវហើយមិនមានណាចំតវ៉ាឲ្យងើបបាក់ឥឡូវសួរប្រមាណយ៉ាងទៀតដែរហើយប៉ុន្តែសួរពីទៀនដល់ប្រសើរមានឋានប្រមាណប្រការដែលអរិយបុគ្គលទាំងឡាយថាការដែលធ្វើទៅហើយតែងបានផលច្រើនអានិសង្ឃច្រើនណាទៀនដល់ប្របីទៀនដល់ប្រសាដែលធ្វើទៅហើយបានផលច្រើនបានអានិសង្ឃច្រើនហ្នឹងគឺធម្មទៀនញាតិញោមធម្មទៀនហ្នឹងទៀនបានផលច្រើនណាស់ឲ្យបាយ100ខ្ទះចាញ់ពាក្យមួយម៉ាត់ទេណាញាតិញោមឲ្យបាយឲ្យ100ខ្ទះស្គាល់ខ្ទះដែរស្អីគេខ្ទះហ្នឹងហ៎
ឆ្នាំដាំបាយអាធំអានឹងធំជាងអាលេខ10អាឆ្នាំលេខ12ទៀតអានឹងគេហៅផ្ទះតាក់ផ្ទះហើយមុខតបនហើយបានផ្ទះមនុស្សណាមកគ្រួសារហូបមកផ្ទះនោះមុខតបនហើយបានហៅផ្ទះទូបីឲ្យភាជាអ្នកឲ្យទៀន100ផ្ទះក៏ដោយក៏ប៉ុន្តែចាញ់ពាកមួយម៉ាត់ទេព្រោះឲ្យឆ្អែតតែពោះឆ្អែតតែកាពះបរិភោគឆ្អែតហើយឃ្លានវិញងាកប៉ុន្តែពាកមួយម៉ាត់ថាណែកូនណែក្មួយណែយាយណែតាកុំជេរគេបាបកុំធ្វើបាបនាំឲ្យមានទុក្ខកាលណាបើមានទុក្ខអត់បានសក់ទេណាឯនោះគ្រាន់តែស្ដាប់ពាក្យប៉ុណ្្នឹងឈប់ធ្វើបាបតើអា100ផ្ទះហើយនឹងពាក្យមួយម៉ាត់ហ្នឹងអាណាថ្លៃជាងអូប៉ុណ្ណឹងឆ្លើយមួយដែរពាក្យមួយម៉ាត់ហ្នឹងហើយនឹង100ផ្ទះមួយណាថ្លៃជាងឥឡូវយក100ផ្ទះយកមួយម៉ាត់នេះយកប្រមាត់មិនយកមួយម៉ាត់ទេយក100ផ្ទះឲ្យយកមួយម៉ាត់គាត់ថាយកប្រមាត់យកទៅណាប្រមាត់នោះបានអីទឹកមកលាយអាហារទៀតអញ្ចឹងយកពាក្យអវាទបើតាមថ្មយកតាំងពីតំងឆ្អែតក៏ឆ្អែតអវាទក៏ស្ដាប់ធោះឲ្យភាសាបបោអូនៅនឹងមានរៀបអីអត់មានរៀបបកបាយហ៎បាយហ្នឹងហ៎សាលាឆោទៀននៅឯណាមិនឃើញនោះនៅក្រោយសាលំនោះហើយអត់ទៅធ្វើឯងទេបាក់ជូនឥវ៉ាន់ធ្វើពីនេះទៅហើយបញ្ជូនទៅត្មងណាណាបញ្ជូនដាក់ឲ្យចំហ្នឹងយកខុសសាលាណាបញ្ជូនទៀនហ្នឹងឲ្យចំបន់ឆ្លងសាលាយើងតិចទៅប៉ះកពូកចបើងឯណានោះខុសទៀនពិបាកឆ្លងមួយសាទៀតចូលទៅជ្រៅដែរណាក្រោយនោះអីព្រៃណាណាឆ្លងស្ពានទៅទៀតប៉ណ្ណាធ្វើនៅនេះទៅអញ្ចឹងកិរិយាឲ្យអាវាតនេះឯងជាទៀនដ៏ប្រសើរក្រៃលែងណាស់សំដូចពុទ្ធភាសិតព្រះអង្គសម្ដែងថាសាបទៀនណាំងធម្មទៀនណាំងជីនីតិធម្មទៀនឈ្នះអស់ទៀនទាំងពួងណាញាតិញោមកំពុងត្រៀនណាស្ដាប់តន់ទេតន់ទេណងដល់ណាឲ្យតន់ណងណងាដល់ធម្មនិគុណទេសមាញ់នោះហើយប៉ុន្តែបើនិយាយពីអមិសទានជាទានដែលឲ្យផលដល់ប្រសើរដែលឲ្យទានទៅហើយជាទានរាប់ប្រព្រឹត្តទៅក្នុងក្របខណ្ឌរបស់ព្រះអរិយបុគ្គលតែងធ្វើទៅហើយបានផលច្រើនបានអានិសង្ខច្រើននឹងមាន7យ៉ាងណាញោមមាន7យ៉ាងសូមទានព្រះមហាថៃនិមន្តជ្រាប7យ៉ាងមិនក៏មិនសាធុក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 អនុខែដល់មានអាយុបានបច្ចៈទានដល់7ទានដល់ប្រសើរទានដល់បណិតទានដែលឈ្នះអស់ទានទាំងពួងហ្នឹងគឺធម្មទានចូលបានស្ដាប់ធម៌ហ្នឹងណាញោមណាហៅថាធម្មទានសัพពទានណੰធម្មទានណੰជីនីតិធម្មទានឈ្នះអស់ទានទាំងពួងការស្ដាប់ធម៌ការពោលធម៌ការបង្រៀនធម៌ការជ្រះថ្លាក្នុងកថា
ទៀនមួយទៀតអមិសទៀនព្រះអនុថែថាបើទៀនដែលប្រព្រឹត្តទៅតាមដំណើរដល់ប្រសើររបស់ព្រះអរិយផ្នែកខាងអមិសទៀនមានរហូតដល់ទៅ7ប្រការតែមិនបានរាប់ថាស្អីខ្លះទេຕົកចោលនៅនឹងតើសួរប្រមាណប្រមាណសួរញោម9ខាងកន្លះស្មើប្រមាណចឹងទៅតាមពិតសួរឌឺមហាខែទេតើអញ្ចឹងឥឡូវអនុថែរាប់ថា7ទៅហើយហើយបើយើងមិនសួរទៀតគួរឲ្យស្ដាយញោមមែនទេមែនមែនបើមិនសួរទៀតគួរឲ្យស្ដាយព្រោះឮដល់7ដល់ស្អីខ្លះឥឡូវអនុថែហើយរាប់បន្តិចទៀតទៅណាតើ1 2 3 4 5 6 7ហ្នឹងស្អីខ្លះទៅសូមអរិទ្ធនានិមន្តដើម្បីបជាបន្ថែមទៀតសូមអនុមោទនីហន្តេធេរៈបពិតព្រះមហាថែដល់ចម្រើនទៅរៀនសំណួរសួរនឹងពីមហាវិទ្យាល័យណាមកបានជាសួរជាប់គ្នាល្អម៉េះ7យ៉ាងអីខ្លះហើយឲ្យឆ្លើយបន្តិចមកមើលឲ្យឆ្លើយតែបន្តិចទេណា7យ៉ាងហ្នឹងទី1តណ្ហុតតរិយទានណੰទី2ចេតីការទានណੰទី3ហិរិអោតបទានណੰទី4និវេសេសទានណੰទី5តកនិយទានណੰទី6សាមណសោបវិចារទានណੰនមត្រេមហាថៃនៅអង្គើឡើយហើយទី7អលង្ការបរិវារទានណੰស្អីទេយាយអើយវារៈវារៈនោះទៀនណាំងទៀនណាំងនឹងស្អីនឹងឆ្លោយប្រកេនមហាថែព្រះបាលីថាឲ្យឆ្លោយមិនតិចទៅទៀតនឹងឆ្លោយប៉ុណ្ណឹង7យ៉ាងនឹងនៅអង្គម្ចាស់សូមទៀនជ្រាបឲ្យលឺជាងនឹងតិចទៀតមកសាធុនឹងជាចម្លោយមិនតិចដល់7យ៉ាងតិចញោមអ្នកញោមអើយស្ដាប់ចាំដែរមិញបន្តិចមិញសិតដល់បល័យតែស្ដាប់លឺដែរយល់ដែរមើលលើប្រាប់មហាថែត្រង់មកថាយល់អត់មិញនេះបើអត់យល់សួរទៀតឯក៏ឈប់សួរមានតែសួរទៀតព្រោះមិនយល់ផងមុនលោកឯងមកទេទេហើយយល់ទេអត់យល់ផងអត់សួរមិនកាតោះសួរទៀតទេញោមឯងអញ្ចឹងអនុថែសួរទៀតតណ្ហោតរិយទៀនណាំងចេតីការទៀនណាំងហិរិអោតបទៀនណាំងនិវេសេសទៀនណាំងសបល័យអញ្ចឹងសូមអនុថែមេត្តាប្រែទី1រហូតដល់ទី7តើសេចក្តីប្រែនឹងដូចម្ដេចដើម្បីឲ្យញោមញាតអ្នកកំពុងត្រៀមេសប្រច័ន្ទអីទាំងអស់គ្នានឹងបានស្ដាប់បានយល់ក្នុងការធ្វើទៀនដល់ប្រណិតរបស់ព្រះរយៈទាំងឡាយដែលបានធ្វើហើយដែលបានប្រព្រឹត្តហើយសូមរតនានិមន្តអនុមោទនីហន្តេធេរៈបពិតព្រះមហាថែដ៏ចម្រើនកិត្តទៅប្រកែមែនអ្នកសួរសំនឹងអ្នកឆ្លោយនឹងឆ្លោយម៉ាត់ម៉ាត់ទៅខ្លីខ្លីឥឡូវនេះញោមស្ដាប់សេចក្តីធម៌អាថាអរិយបុគ្គលហ្នឹងគឺបុគ្គលដែលប្រសើរគេតែងធ្វើទៀនមាននៅការឲ្យទៀន7ប្រភេទ
ទៀនម្យ៉ាងនោះឈ្មោះថាតំមហតរយៈទៀនណាំងហ្នឹងទៀនដែលឲ្យទៅដើម្បីឆ្លងចាកនៅតណ្ហាមនុស្សយើងកាលណាបើមានតណ្ហាឲ្យទៀនអត់កើតទេតកាលណាមានតណ្ហាមានការចង់បានមានសេចក្តីលោភលន់ចង់ប្រមោទទុកប្រមោទទុកបានមកទុកបានមកទុកអត់ចេះឲ្យទេអញ្ចឹងអរិយបុគ្គលបុគ្គលដល់ប្រសើរក្នុងសាសនាគេអត់ធ្វើអញ្ចឹងទេគេមានការឲ្យទានដើម្បីកម្ចាត់តណ្ហានឹងមើលទៅឃើញគាត់ឲ្យទានអញ្ចឹងធម្មតាដូចគេដូចឯងអញ្ចឹងដាក់ចង្ហាន់ដៃស្ដាំកាន់តើដៃឆ្វេងអត់ដៃឆ្វេងកាន់ចានដៃស្ដាំកាន់វែកដួសដាក់ក្នុងបាតប្រសងកាលណាតាំងចិត្តអធិដ្ឋានប្រាថ្នាកើតជាតិណាណាឲ្យបានរូបស្អាតឲ្យបានសុខប៉ុន្តែការធ្វើទាននោះឯងគឺជាការឲ្យដើម្បីកម្ចាត់តណ្ហាពីក្នុងមកឲ្យទៀនដូចគេដោយឯងប៉ុន្តែការឲ្យរបស់អរិយៈហ្នឹងគឺឲ្យដើម្បីកម្ចាត់នៅការចង់បានការស្រឡាញ់ការជាប់ចំពាក់ហើយឲ្យទៀនទៅណែញាតិញោមញោមស្គាល់កំពង់7ទេជិះម៉ូតូឌុបពីណឹងទៅកំពង់7គេទា5,000 3,000ទៅមិនទៅអត់ហ៎អើអីអីចាយហើយចាយខ្ញុំសុំ4,000ណាតែ1លីត្រទៅទៅមក3,500ខ្ញុំថែមអស់ហើយ500ហ្នឹងខ្ញុំអស់លុយហើយសូវមានទេខ្ញុំនេះអើ3,500ក៏3ហ៎ប្រៃឃើញទេតថ្លៃម៉ូតូជីឡានក៏តថ្លៃបានន័យថាយើងមនុស្សយើងស្រឡាញ់ទ្រព្យមិនចង់ឲ្យបាត់បង់ខាតទុនទៅណាទេហើយស្រាប់តែការឲ្យទានឲ្យទៅទេទៅទេគ្មានបានអីមកវិញផងហេតុអីក៏ឲ្យទៅកើតហេតុអីក៏ឲ្យទៅរួចដោយសារការឲ្យនឹងមានការលះបង់ពីក្នុងមកគឺលះតណ្ហាការឲ្យទៀនទៅមិនស្រឡាញ់ទេលុយមិនស្រឡាញ់មិនស្រឡាញ់ទេអង្គស្រូវបាយទ្រព្យសម្បត្តិក៏ប៉ុន្តែស្រឡាញ់បុណ្យជាងការឲ្យរបស់ជាទីស្រឡាញ់នឹងឈ្មោះថាជាអ្នកលះនៅវត្ថុជាទីស្រឡាញ់ឲ្យឲ្យទៅអញ្ចឹងការឲ្យនឹងឲ្យដើម្បីលះនៅតណ្ហាកំចាត់នៅតណ្ហាណាញាតិញោមញាតិញោមអីតើតាផ្អែមសំឡត់អីភ្លេចឃើញហ៎ការឲ្យទៀនទី1របស់អរិយៈហ្នឹងគឺឲ្យដើម្បីលះនៅតណ្ហាល្អណាស់ញាតិញោមញាតិញោមឲ្យទៀនហ្នឹងគឺលះតណ្ហាបានបន់ស្ទើទេហើយទី2ចេតីការទៀនហ្នឹងឲ្យទៀនដោយសេចក្តីគោរពគឺគោរពដោយទ្វាទាំង3ធ្វើទៀននឹងអរិយៈនឹងលោកធ្វើទៀននឹងគឺធ្វើគោរពដោយកាយមួយគោរពដោយវាចាមួយគោរពដោយចិត្តមួយគោរពដោយកាយគេសម្អាតរបស់នឹងឲ្យស្អាតអង្គុយបត់ជើងថ្វាយអង្គមត្រឹមត្រូវខ្ចប់ឲ្យស្រួលបួលគោរពដោយកាយហ្នឹងដាំឲ្យឆ្អិនកុំដាំឲ្យឆៅចង្ហាន់មិនដាក់មកឆ្អិនទៅហើយគោរពដោយវាចាខ្ញុំសូមថ្វាយទៀនសូមប្រគេនដល់ព្រះគុណម្ចាស់ខ្ញុំសូមកូនសូមលើកហាត់ទាំងទ្វេលើកតិយធម៌ជូនមេត្តាបៃតាសូមលើកស្បង់ស្បៃត្រៃចីវរជូនលោកដើម្បីហែនៅកឋិនសពគ្រប់អាហ្នឹងឲ្យដោយវាចាគោរពដោយវាចាសូមលោកទទួលដោយសោមនស្ស
ចឹងតែឲ្យគោរពដោយចិត្តហ្នឹងមានចិត្តមនោគឺមនោទ្វារហ្នឹងបងអើនទៅរកការទន់ភ្លន់ក្នុងការឲ្យទានហ្នឹងមិនមែនឲ្យដោយការបោះមិនមែនឲ្យដោយការខឹងក្រោធមិនមែនឲ្យដោយការប្រច័ណ្ឌការច្នៃទេញាតិញោមញោមអើយមិនទេនងស្ដាប់បានបានទេនងតើបានដែរនងតើបានថាម៉េចនងតើបានថាឲ្យទានឲ្យដោយគោរពតាមផ្លូវកាយផ្លូវវាចាមិនផ្លូវចិត្តស្ដាប់បានអញ្ចឹងមែនទេនងអូត្រូវហើយចុងអើហើយទី3ហេរិអោតបទានហ្នឹងឲ្យទានដោយសេចក្តីខ្មាស់បាបខ្លាចបាបខ្ពើមបាបការកំណាញ់នឹងបាបតើពូជនៃសេចក្តីកំណាញ់នឹងធ្វើឲ្យយើងក្រគ្រប់គ្រប់ជាតិអញ្ចឹងការឲ្យទានដើម្បីមានការខ្មាស់ខ្ពើមការក្រលំបាកហ្នឹងពីព្រោះការក្រទ្រព្យសត្វទ្រព្យនាំឲ្យលំបាកអញ្ចឹងខ្មាស់អាកលែងភាពក្រហ្នឹងខំប្រឹងឲ្យទានដើម្បីឲ្យជាតិណាណាកើតមកសម្បូរទ្រព្យអញ្ចឹងញោមសោតធោះឲ្យតែណោះខាងនោះស្ងាប់មួយទៀតហើយណាញោមណាស្ងាប់ឲ្យរោស៊ីឲ្យរោស៊ីមិនចឹងញោមឲ្យរោស៊ីខាតហ៎ណងាកុំស្ងាប់ស្ដាប់ធោះស្ងាប់ចឹងបាបណងាហើយទឹកប្រសាមកគឺពីនេះបាត់ស្ងាប់បាត់ដាល់ទៅក្រោយលុបមុខចេញមកផាំងទៅស្វាងហ្នឹងណាគឺថាមានការឲ្យទានការខ្មាស់ភាពក្រលំបាកកាលណាបើយើងខ្សត់ទ្រពយើងអត់បានសុខទេបើមានទ្រពច្រើនមានចំណេះនាំឲ្យមានទ្រពមានទ្រពនាំឲ្យមានមិត្តមានមិត្តនាំឲ្យបានសេចក្តីសុខបានសេចក្តីសុខនាំឲ្យបានធ្វើបុណ្យណាហើយដល់ទៅពេលយើងខ្វះតម្រេះអត់មានទ្រពអត់ទ្រពអត់មានមិត្តអត់មិត្តអត់បានសុខអត់បានសុខអត់បានធ្វើបុណ្យអត់បានធ្វើបុណ្យអត់ដល់ទៅពីនទេអញ្ចឹងកិរិយាមានទ្រពទៅបាននៅសេចក្តីសុខខ្មាស់ខ្ពើមការលំបាកដោយការអត់ទ្រពនោះបានឲ្យទានទៅអរិយបុគ្គលក្នុងសាសនាអញ្ចឹងឯរាប់ត4បានទុក3ទៀតប្រកេនមហាថែទី4និវេនិវេសេសតិណង្គគឺសំដៅយកទានដែលមិនកិតសំចំសន្សំសំចៃទុកនិងមិននឹកស្ដាយក្រោយអរិយបុគ្គលឲ្យទានគឺមិនកិតឃើញប្រយោជន៍ពីការឲ្យដោយការបានទ្រព្យមកសន្សំទុកឬក៏សន្សំទ្រព្យដោយការឲ្យទានហ្នឹងអុយឯងមិនមែនមានតែសារ1000ហ្នឹងទេវ៉ាអញ្ចឹងយក1000ហ្នឹងឲ្យទានណាចូលបន់សាលាឆោទានជាមួយម្ចាស់បន់កំពង់ត្រាហ្នឹងទាំង4អង្គាហ្នឹងណាម្ចាស់បន់ហ្នឹង4 5អង្គាហ្នឹងហ្នឹងអានឹកឃើញយកបច្ច័យចូលបន់5000អញ្ចឹងទៅនឹកឃើញកុំឲ្យអីអីអស់ហើយ5000ហ្នឹងស្រាប់តែចិត្តមួយគិតថាអើយវាមិនដែលមានឲ្យ5000ហ្នឹងទេចូលបន់ហ្មងទុកជាក្រោយឃើញណាញាតិញោមដោយមិនគិតសំសំសំចៃទុកទេគិតតែពីរឿងឲ្យទៀនដើម្បីឲ្យបានទៅជាណាណាសម្បូរទ្រព្យហើយម្យ៉ាងទៀតអត់ស្ដាយក្រោយណាញោមអរិយបុគ្គលគេធ្វើទៀនណាសប្បុរសឲ្យទៀនអត់ស្ដាយក្រោយណាញាតិញោមជួនកាឲ្យទៀនឲ្យស្ដាយក្រោយណាញោមណាមានទេប្រាប់ឲ្យត្រង់មើលមកប្រាប់ឲ្យត្រង់មកអាត្មាអត់ធ្វើអីទេមានធ្លាប់ម្ដងមកកានតៈបន្តិចអីដែរញោមញោម
ឲ្យទៀនហើយស្ដាយក្រោយហើយនឹងមិនឲ្យទៀនមួយណាល្អជាងឲ្យទៀនហើយស្ដាយក្រោយហើយនឹងមិនឲ្យទៀនមួយណាល្អជាងស្ដាប់មួយណាចៅមួយណីហ្នឹងមិនឲ្យទៀនហើយនឹងឲ្យទៅស្ដាយក្រោយមួយណាល្អជាងបើតាមមើលអត់ល្អអាទាំងពីរហ្នឹងពួកអត់លោកណាញោមណាហ្នឹងហើយបើឲ្យទៅស្ដាយក្រោយតដែរមិនបាច់ឲ្យល្អជាងវាសល់លុយមែនទេញោមណាអនុមោទនាមិនបាច់ឲ្យអឺអត់លោកបណ្ដោយសាធុឲ្យលោកទៀតអញ្ចឹងឆ្លើយប៉ុណ្ណឹងចោះ4ប្រការមេឃទៅរៀងលងិតទៅហើយមហាថែយើងអញ្ចឹងគឺសូមអនុមោទនាអរិយបុគ្គលធ្វើទានក្នុងសាសនាមាន7ប្រការឆ្លើយបាន4ទី1ឲ្យដើម្បីកម្ចាត់តណ្ហាទី2ឲ្យដើម្បីសន្សំនៅសេចក្តីគោរពក្នុងសន្តានផ្នែកការឲ្យទី3ឲ្យដល់ការខ្មាស់បាបខ្លាចបាបនិងទី4ឲ្យដល់ការមិនស្ដាយក្រោយមិនគិតសន្សំសំចៃទេគឺឲ្យគិតទៅពីរឿងបានទៅជាតិក្រោយនិងបានជាបច្ច័យនៃព្រះនិព្វានឯណោះទើបឲ្យទៀនទៅសូមមហាថែនិមន្តជ្រាបអនុមោទនាបន សាធុសាធុសាធុអនុថែបានបច្ចៈនៅទៀនដល់ប្របីនៅទៀនដល់ប្រសាដែលព្រះអរិយបុគ្គលទាំងឡាយលោកបានធ្វើហើយលោករៀបរំបាញ់មិញបានប្រមាណញោមបាន4ណាតើអញ្ចឹងនៅសល់3ទៀតណា3ទៀតយើងអ្នកធ្វើទៀនយើងតាំងចិត្តអញ្ចឹងបានធ្វើទៅមិនខាតបានធ្វើទៅមិនអស់ទាំងពេលវេលាមិនអស់ទាំងកម្លាំងកាយនិងកម្លាំងចិត្តព្រោះមានញាតិញោមខ្លះធ្វើទៀនទៅអស់ទាំងទ្រព្យសម្បត្តិហើយអស់ទាំងពេលវេលាហើយអស់ទាំងបុណ្យអត់បានទៀតតើបំពេញទៀននៅស្ដាយបំពេញទៀននៅសៅម៉ងបំពេញទៀននៅកើតនៅសេចក្ដីក្រោតនៅក្នុងចិត្តអីគឺជាការធ្វើទៅមិនបានប្រយោជន៍ឮទេញាតិញោមឮអត់ហើយធ្វើទៀនមួយទៀតធ្វើមិនគោរពទៀនបើយើងនិយាយស្រួលធ្វើទាំងកម្រោះកម្រើយធ្វើទាំងមិនសូវខ្វល់មិនយកចិត្តទុកដាក់ធ្វើចិត្តទៅហើយគេទៅអញ្ជើញធ្វើទៀនគេទៅអញ្ជើញធ្វើបន់ចេះតែមកមកទៅកុំឲ្យថាបាត់មុខជាមកឲ្យឃើញទៅមកនឹងទាំងមិនពេញចិត្តមកទាំងមិនរីករាយមកទាំងមិនសប្បាយជាមកមកទៅធ្វើម៉េចគេទៅអញ្ជើញដល់ផ្ទះទៅហើយឃើញទេញោមចេះតែមានហោហាយអីចឹងទៅមកអញ្ចឹងធ្វើអញ្ចឹងក៏អត់ទៅជាប្រយោជន៍អីដែរឮទេធម្មំសរណំ ហ្គច្ឆាមិ